វិទ្យុខ្មែរអន្តរជាតិ Video FM សូមជូនកម្មវិធីវេទិកាសង្គមនិងនយោបាយចាសសូមគោរពនឹងជម្រាបសួរលោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តអ្នកស្ដាប់ដែលកំពុងតែបើកស្ដាប់នៅការផ្សាយរបស់វិទ្យុ Video FM 105.5 ផ្សាយចេញពីរាជធានីភ្នំពេញផ្សាយបន្តទៅកាន់ស្ថានីយ៍ 102.5 នៅខេត្តព្រះសីហនុ 88 MHz នៅខេត្តបាត់ដំបងនិង88 MHz នៅខេត្តសៀមរាបនេះគឺជាកម្មវិធីវេទិកាសង្គមនិងនយោបាយប្រធានបទសម្រាប់ថ្ងៃទី28ខែតុលាឆ្នាំ2015នេះគឺការត្រៀមខ្លួនរបស់គណៈបកនយោបាយនៅក្នុងការប្រកួតប្រជែងយកសម្លេងឆ្នោតនៅពេលនេះគឺយើងមានវាគ្មិនពីររូបនៅក្នុងបន្ទប់ផ្សាយរបស់យើងចាស់គឺលោកខឹមវាសនាដែលជាប្រធានគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យនិងលោកសួនសេរីរដ្ឋាប្រធានគណៈបកអំណាចខ្មែរចាស់ជម្រាបសួរលោកខឹមវាសនាក៏ដូចជាជម្រាបសួរលោកសួនសេរីរដ្ឋាបាទជម្រាបសួរចាសូមជម្រាបថាកម្មវិធីយើងនឹងបើកនៅកិច្ចពិភាក្សាចាដោយផ្ដោតទៅលើសំណួរចាដែលមាននាងខ្ញុំផ្ទាល់ហើយនឹងបន្ទាប់មកប្រិមិត្តអាចទូរស័ព្ទចូលរួមចានៅក្នុងកម្មវិធីតាមរយៈប្រព័ន្ធទូរស័ព្ទទាំងពីរខ្សែគឺមានលេខ016 66 10.55និង099 66 10.55សូមជម្រាបថាក្រុមការងារនឹងទំនាក់ទំនងទៅវិញសម្រាប់ប្រិមិត្តដែលទូរស័ព្ទនឹងមានសំណួរចង់សាកសួរមកកាន់កម្មវិធីយើងនាងខ្ញុំសូមផ្ដើមនៅប្រធានបទនៅក្នុងថ្ងៃនេះថាការប្រជែងដណ្ដើមយកកៅអីនៅក្នុងសភាគឺជាវិញ្ញាសាដែលគណៈបកថ្មីនិងគណៈបកដែលគ្មានអាសនៈនៅក្នុងសភាហ្នឹងគឺត្រូវប្រកួតប្រជែងនៅក្នុងការបោះឆ្នោតនាឆ្នាំ2018ខាងមុខនេះចង់មិនចង់ទាំងគណៈបកថ្មីក៏ដូចជាគណៈបកដែលគ្មានអាសនៈនៅក្នុងសភានឹងយកគណៈបកធំពីរនោះគឺគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិជាមុខព្រួយនៅក្នុងការប្រកួតប្រជែងដែលឡែកការពង្រឹងនៅការងារផ្ទៃក្នុងបកគោលនយោបាយព្រមទាំងសកម្មភាពរបស់បកគឺជាអ្វីដែលប្រជាពលរដ្ឋម្ចាស់ឆ្នោតតាមសម្លឹងមុននឹងផ្ដល់នៅសម្លេងគាំទ្រទៅលើគណៈបកនយោបាយណាមួយដែលខ្លួនចង់ដូច្នេះការងារធំពីរគឺទី1ត្រូវយកឈ្នះគូប្រកួតប្រជែងដែលជាជើងខ្លាំងរួចទៅហើយទី2គឺត្រូវដណ្ដើមយកចិត្តប្រជាពលរដ្ឋម្ចាស់ឆ្នោតដូច្នេះនេះវាមិនមែនជារឿងងាយស្រួលប្រហែលនោះទេសម្រាប់គណៈបកថ្មីក៏ដូចជាគណៈបកដែលគ្មានអាសនៈក្នុងសភានេះខ្ញុំមានសំណួរទៅកាន់លោកខឹមវាសនាមុនត្រឡប់មកគណៈបករបស់លោកខឹមវាសនាវិញបើតាមលទ្ធផលនេះពេលកន្លងមកគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យដូចជាមិនទាន់ទទួលបានអ្វីនោះទេប៉ុន្តែប្រឈមនឹងស្ថានភាពបច្ចុប្បន្នវិញគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យទទួលបានបន្ថែមនៅគូប្រកួតប្រជែងដែលជាគណៈបកថ្មីទើបនឹងបង្កើតលោកខឹមវាសនាមើលឃើញយ៉ាងណាអំពីសមត្ថភាពរបស់គណៈបកខ្លួននៅក្នុងពេលនេះក៏ដូចជានៅក្នុងពេលបោះឆ្នោតនាពេលខាងមុខចាសសូមអញ្ជើញជាបឋមខ្ញុំប្រកាសខ្ញុំបាទខឹមវាសនាសូមលំអរកាយក្រាបថ្វាយបង្គំព្រះគុណម្ចាស់ព្រះធរានុធរៈគ្រប់ព្រះអង្គដែលព្រះអង្គកំពុងតែតាមដានស្ដាប់កម្មវិធីផ្សាយផ្ទាល់របស់វិទ្យុខ្មែរអន្តរជាតិ Video FM ជាទីគោរពសក្ការៈសូមគោរពបងប្អូនលោកតាលោកយាយក្មួយទាំងអស់ដែលកំពុងតែតាមដានស្ដាប់កម្មវិធីផ្សាយផ្ទាល់នេះជាទីគោរពនិងជាទីរាប់អានសម្រាប់ខ្លួនខ្ញុំផ្ទាល់ពាក្យថាការប្រកួតប្រជែងដើម្បីដណ្ដើមសន្លឹកឆ្នោតខ្ញុំធ្វើជាពាក្យមួយដែលធ្វើឲ្យខ្ញុំមានការរង្គៀសចិត្តខ្លាំងខ្ញុំចេះតែយកពាក្យនេះមកផ្ទៀងផ្ទាត់ជាមួយនឹងចិត្តរបស់ខ្ញុំពុំមានចិត្តទៅដណ្ដើមសន្លឹកឆ្នោតសោះឡើយការឈានជើងចូលដល់ឆាកនយោបាយរបស់ខ្ញុំគឺដោយសារខ្ញុំមើលមិនឃើញថាគណៈបកណាមួយដែលមានគុណសម្បត្តិគ្រប់គ្រាន់ចា៎សម្រាប់ជួយប្រទេសជាតិឲ្យបានរីកចម្រើនអញ្ចឹងបានជាខ្ញុំប្រើពាក្យថាគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យបង្កើតមកគឺដើម្បីផ្ដល់ឱកាសឲ្យប្រជាពលរដ្ឋដែលគាត់រកមិនឃើញគណៈបកដែលល្អមានគុណសម្បត្តិគ្រប់គ្រាន់សម្រាប់ជួយគាត់ខ្ញុំចាត់ទុកថាពួកអ្នកដែលចូលរួមនឹងនយោបាយរបស់យើងនៅថ្នាក់ខាងលើគឺថាខាងលើចោះគាត់គឺជាមនុស្សដែលមានសមត្ថភាពកិច្ចរួចពីបញ្ហាសង្គមច្រើនជាងប្រជាពលរដ្ឋដែលជាជនរងគ្រោះដូច្នេះពួកយើងឈានចូលដល់ឆាកនយោបាយគឺយើងមកជួយបើសិនជាយើងមកជួយមិនគួរថាយើងជាអ្នកជួយនឹងមានចិត្តជ្រួលច្រាលជាងជនរងគ្រោះឡើយដូច្នេះអាត្រង់ប្រើពាក្យថាប្រកួតប្រជែងដើម្បីដណ្ដើមយកសន្លឹកឆ្នោតវាប៉ះទង្គិចរង្គៀសដល់ផ្លូវចិត្តរបស់ខ្ញុំដែលយើងដឹងច្បាស់ថាខ្លួនយើងគឺជាអ្នកជួយដែលយើងគ្រាន់តែផ្ដល់ឱកាសឲ្យប្រជាពលរដ្ឋអញ្ចឹងសម្រាប់ខ្លួនខ្ញុំផ្ទាល់ក៏ដូចជាគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យទាំងមូលជាពិសេសគឺអ្នកចូលរួមយ៉ាងសកម្មនៅក្នុងចលនានយោបាយរបស់គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យពួកគេបានយល់ច្បាស់អំពី
មនោគមវិជ្ជាថ្មីរបស់គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យរបៀបនៃការទទួលបានសន្លឹកឆ្នោតរបស់គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យគឺយើងបានផ្ដល់ឱកាសឲ្យប្រជាពលរដ្ឋគាត់បានយល់អំពីគោលបំណងអំពីរបៀបនៃការចាត់ចែងការរបស់យើងដែលយើងយល់ថាវាមានប្រសិទ្ធភាពជាងគណៈបកដទៃទៀតរួចហើយយើងនៅស្ងៀមទុកឲ្យប្រជាពលរដ្ឋគាត់ជាអ្នកសម្រេចចិត្តទៅរឿងធំជាងគេគឺយើងគ្រាន់តែចង់ផ្ដល់នៅអ្វីដែលយើងមានទៅដល់តិចរបស់ប្រជាពលរដ្ឋដែលជាជនរងគ្រោះតែប៉ុណ្ណឹងក្រោយពីគាត់បានទទួលរួចហើយអានឹងជាសិទ្ធិជាសេរីភាពរបស់គាត់យើងគ្មានជ្រួលច្រាលអ្វីជាងគាត់ឡើយចាងាកមកលោកសួនសេរីរដ្ឋាវិញគណៈបករបស់លោកជាគណៈបកថ្មីជាការកត់សម្គាល់គណៈបកអំណាចខ្មែរដែលតែងតែបរៀបចំបង្កើតនៅវេទិកាមួយចំនួនដើម្បីសម្ព័ន្ធនេះគឺដែលដើម្បីចងសម្ព័ន្ធចំពោះគណៈបកនយោបាយដែលគ្មានសម្លេងក្នុងសភាក្នុងការតស៊ូគោលនយោបាយរួមតើអំណាចខ្មែរដែលជាគណៈបកថ្មីនេះត្រៀមខ្លួនគ្រប់គ្រាន់ហើយឬនៅក្នុងការយកនៅសម្លេងឆ្នោតចា៎បាទជាដំបូងសូមជម្រាបសួរបងប្អូនដែលកំពុងស្ដាប់ការផ្សាយបន្តផ្ទាល់សូមជម្រាបសួរអ្នកសម្របសម្រួលនិងជម្រាបសួរវាលក្មេងយើងដែលមានវត្តមានក្នុងបន្ទប់ផ្សាយទាំងអស់គ្នាខ្ញុំសូមជម្រាបថាជាគណៈបកមួយដែលកាត់ចេញពីចលនាអំណាចបរដ្ឋខ្មែរដែលយើងបានបង្កើត5ឆ្នាំរួចមកហើយនៅទឹកដីសហរដ្ឋអាមេរិកគឺយើងមានធនធានគ្រប់គ្រាន់សម្រាប់ប្រកួតប្រជែងនយោបាយក៏ប៉ុន្តែយើងចង់ឲ្យបងប្អូនពលរដ្ឋយល់ច្បាស់អំពីថាគណៈបកអំណាចខ្មែរជាអ្វីគណៈបកអំណាចខ្មែរមិនមែនធ្វើនយោបាយសម្រាប់ខ្លួនឯងឈ្នះទេចា៎បាទគណៈបកអំណាចខ្មែរយើងមានបេសកកម្មនយោបាយមួយច្បាស់លាស់គឺយើងធ្វើនយោបាយដើម្បីឲ្យពលរដ្ឋឈ្នះចា៎ពីព្រោះកន្លងមកតាំងពីឆ្នាំ1993ដល់បច្ចុប្បន្នគឺបោះឆ្នោតហើយពលរដ្ឋមិនដែលឈ្នះទេអ្នកឈ្នះគឺអ្នកនយោបាយនិងគណៈបកដែលបានកៅអីក្នុងសភារួចហើយគេអង្គុយនិយាយគ្នាសម្រាប់ចិត្តអីក៏បានដែរប៉ុន្តែពលរដ្ឋយើងគឺចាញ់រហូតនេះជាបេសកកម្មនយោបាយចម្បងរបស់គណៈបកអំណាចខ្មែរគឺយើងធ្វើនយោបាយដើម្បីឲ្យពលរដ្ឋឈ្នះហើយចក្ខុវិស័យនយោបាយដ៏ច្បាស់លាស់របស់អំណាចខ្មែរមួយទៀតនោះគឺថាយើងធ្វើនយោបាយឲ្យពលរដ្ឋស្គាល់ថាខ្លួនឯងមានអំណាចបាទដើម្បីហ៊ានប្រើអំណាចនេះសម្រាប់ជោគវាសនាអ្នកនយោបាយសម្រាប់ជោគវាសនាជាតិនិងឈានទៅដល់ការការពារមាតុភូមិពីព្រោះកន្លងមកយើងដឹងថាពលរដ្ឋគាត់យល់ច្រឡំខ្លួនឯងគាត់ថាគាត់អត់មានអំណាចបាទបើតាមពិតគាត់មានអំណាចនេះគឺប្រៀបដូចជាចំណេះដឹងរបស់គាត់បើសិនជាគាត់ទទួលបានមកគឺថាគ្មាននរណាលួចប្លន់ពីគាត់បានទេអំណាចរបស់ពលរដ្ឋគឺមានតាំងពីថ្ងៃកើតរហូតដល់ថ្ងៃស្លាប់ហើយគ្មាននរណាលួចប្លន់អំណាចគាត់បានទេអំណាចក៏មិនមែនជាអំណោយដែលអ្នកនយោបាយអាចវិចខ្ចប់យកទៅចែកពលរដ្ឋបានដែរប៉ុន្តែសំខាន់បំផុតគឺយើងធ្វើនយោបាយឲ្យពលរដ្ឋស្គាល់ថាខ្លួនឯងមានអំណាចហើយត្រូវប្រើអំណាចបែបណាដើម្បីសម្រេចជោគវាសនារបស់អ្នកនយោបាយឈានទៅដល់ការសម្រេចជោគវាសនាជាតិនិងការពារមាតុភូមិខ្មែរទាំងមូលចាត្រឡប់មកកាន់លោកខឹមវាសនាវិញតើលោកយល់ឃើញនិងមើលឃើញយ៉ាងណាដែរអំពីស្ថានភាពនយោបាយនាពេលបច្ចុប្បន្នភាពខ្លាំងឬក៏ល្អភាពខ្សោយឬក៏អាក្រក់អ្វីខ្លះដែលលោកបានកត់សម្គាល់ឃើញនាពេលបច្ចុប្បន្ននេះមិនថាតែបច្ចុប្បន្នទេពីកន្លងមករហូតដល់ជួនកាលយើងក៏លេចឃើញថាស្ថានភាពនយោបាយនៅស្រុកខ្មែរមានភាពនឹងថឹងខ្លះជួនកាលវាមានភាពចលាចលខ្លះក៏ប៉ុន្តែសម្រាប់អ្នកនយោបាយដែលធ្វើនយោបាយផ្អែកទៅលើផលប្រយោជន៍ផ្ទាល់ខ្លួនទោះបីជាស្ថានភាពនយោបាយនោះវាស្ងប់ខ្លះក៏ព្រោះតែពួកគេបានចែកផលប្រយោជន៍ផ្ទាល់ខ្លួនរបស់គេត្រូវដូច្នេះវាគ្មានផលប្រយោជន៍អីសម្រាប់ប្រជាពលរដ្ឋឡើយប៉ុន្តែពេលដែលគេចែកផលប្រយោជន៍គ្នាមិនត្រូវគេចាប់ផ្ដើមឆ្លោះគ្នាក៏វាគ្មានផលប្រយោជន៍អីសម្រាប់ប្រជាពលរដ្ឋឡើយដូច្នេះទោះបីជាក្នុងស្ថានភាពណាក៏ដោយសម្រាប់សម្ព័ន្ធដើម្បីប្រជាធិបតេយ្យមើលឃើញថាស្ថានភាពប្រទេសកម្ពុជាយើងមិនល្អទេពីព្រោះដោយសារអ្នកនយោបាយធ្វើនយោបាយផ្អែកទៅលើផលប្រយោជន៍ផ្ទាល់ខ្លួនទោះបីជាគាត់ត្រូវគ្នាគឺមានន័យថាគាត់ចែកគ្នាត្រូវគាត់សង្ងំស៊ីទៅពេលណាដែលគាត់ចែកគ្នាមិនត្រូវគាត់ដល់ពេលដែលត្រូវឆ្លោះគ្នាគាត់ឆ្លោះគ្នាដូច្នេះគ្រប់ស្ថានភាពទាំងអស់ទោះបីជាបច្ចុប្បន្នទៅអនាគតឬក៏ពីអតីតកាលមកអ្នកនយោបាយខ្មែរនៅតែប៉ុណ្ណឹងស្ថានភាពរបស់ប្រទេសខ្មែរទោះបីជាមើលឃើញរូបខាងក្រៅវាស្ងប់ក៏ប៉ុន្តែផលប្រយោជន៍សម្រាប់ប្រជាពលរដ្ឋគឺគ្មានទោះបីជាក្នុងស្ថានភាពណាក៏ដោយចាចុះលោកសួនសេរីរដ្ឋាវិញលោកមើលឃើញយ៉ាងណាដែរចំពោះលក្ខណៈសម្បត្តិនៃអ្នកនយោបាយនាពេលបច្ចុប្បន្ននេះក៏ដូចជាស្ថានភាពនយោបាយនៅក្នុងប្រទេសកម្ពុជាខ្ញុំមើលឃើញថានៅក្នុងប្រទេសខ្មែរវាអត់ទាន់មានអ្នកនយោបាយអត់ទាន់មានអ្នកដឹកនាំទេចាហេតុអីដែរហើយក៏អត់ទាន់មានរដ្ឋាភិបាលជាតិមួយដែរ
អត់តាន់មានអ្នកដឹកនាំខ្ញុំមើលឃើញថាមានត្រឹមតែអ្នកបង្គាប់បញ្ជាប្រទេសមួយមានអ្នកដឹកនាំទទួលបានសមិទ្ធផលផ្សេងហើយប្រទេសមួយដែលគ្មានអ្នកដឹកនាំមានតែអ្នកបង្គាប់បញ្ជាវាទទួលបានលទ្ធផលដូចរាល់ថ្ងៃហ្នឹងអញ្ចឹងអត់មានរដ្ឋាភិបាលខ្ញុំមើលឃើញថាវាអត់មានអង់គ្លេសហៅថាអត់មាន self government បាទគឺប្រទេសខ្មែរគឺដឹកនាំរបៀបកុលសម្ព័ន្ធបកកុលសម្ព័ន្ធគឺថាសំបីតែក្នុងគណៈបកកាន់អំណាចហ្នឹងគឺថាក្រុមណាខ្លាំងក្រុមនឹងកាន់កាប់ផលប្រយោជន៍ហើយក៏អាចវាយដណ្ដើមយកផលប្រយោជន៍ពីក្រុមផ្សេងចំពោះអ្នកនយោបាយបើយើងនិយាយពីអ្នកនយោបាយគឺជាអ្នករកដំណោះស្រាយដើម្បីស្រាយបញ្ហាប៉ុន្តែនៅក្នុងប្រទេសខ្មែរកន្លងមកក្រុមមេបង្គាប់បញ្ជាទាំងអស់ហ្នឹងគាត់អត់ដែលបានរកដំណោះស្រាយបញ្ហាទេគាត់អង្គុយចងចំណងយើងឃើញខ្ញុំប្រៀបធៀបប្រទេសខ្មែរដូចជាផ្ទះមួយដែលមានទ្វារចូលហើយម្នាក់ចូលមកគឺចាក់សោហើយយកកូនសោដាក់កប៉ៅទៅបាត់ទៅម្នាក់មកទៀតมันមានសមត្ថភាពដោះសោហ្នឹងយកពេលសោខ្លួនឯងមកចាក់បន្ថែមពីទ្វារហ្នឹងយកកូនសោទៅទៀតទៅគឺបន្តតាំងពីចំនួនយើងក្រោយទទួលបានឯករាជ្យមកអញ្ចឹងគឺថាផ្ទះហ្នឹងអត់មានកូនសោច្បាស់លាស់ដើម្បីចាក់ទេគឺអញ្ចឹងគឺពួកអ្នកដែលបង្គាប់បញ្ជាដែលគ្រប់គ្រងអំណាចចង់បានអំណាចធ្វើនយោបាយនៅក្នុងប្រទេសខ្មែរមិនមែនជាអ្នកនយោបាយអញ្ចឹងហើយបានប្រទេសយើងថ្ងៃហ្នឹងលទ្ធផលអញ្ចឹងចាប់ពីពេលនេះទៅគឺយើងចង់ឲ្យពលរដ្ឋខ្មែរសម្លឹងឲ្យច្បាស់ថាតើអ្នកនយោបាយត្រូវមានគុណលក្ខណៈបែបណាអញ្ចឹងបានគណៈបកអំណាចខ្មែរយើងបើកវេទិកាមួយគឺវេទិកាបណ្ដុះបណ្ដាលភាពជាអ្នកនយោបាយដើម្បីឲ្យពលរដ្ឋគឺថាចាប់ផ្ដើមយល់ស្គាល់អំពីទុននយោបាយទុនសង្គមយល់ច្បាស់អំពីគុណសម្បត្តិគុណលក្ខណៈរបស់អ្នកនយោបាយច្បាស់លាស់បានយើងអាចរកអ្នកដឹកនាំបានចាដូចជាអ្វីដែលលោកស៊ុនសេរីរដ្ឋាបានលើកឡើងចាត្រឡប់មកកាន់លោកខឹមវាសនាវិញតើលោកអាចជម្រាបបានទេថាហេតុផលអ្វីចាអ្វីខ្លះដែលថាប្រជាពលរដ្ឋនឹងត្រូវគ្រប់គ្រងគណៈបករបស់លោកដែលមិនមែនជាគណៈបកដទៃខ្ញុំគិតថាសិទ្ធិនិងអំណាចជាម្ចាស់របស់ប្រជាពលរដ្ឋត្រូវបានបាត់បង់ជាយូរមកហើយប្រជាពលរដ្ឋខ្លួនឯងក៏គាត់មិនបានដឹងថាប្រទេសខ្មែរធ្លាក់មកដល់ស្ថានភាពនេះគឺដោយសារអំណាចប្រមូលផ្ដុំទៅលើដៃបុគ្គលហើយសិទ្ធិនិងអំណាចជាម្ចាស់របស់គាត់នឹងវាត្រូវបាត់បង់តាមរយៈការមិនយល់ដឹងអំពីសិទ្ធិអំណាចជាម្ចាស់ឬយើងហៅថាសង្គមប្រជាធិបតេយ្យបែបណានោះហើយយើងមើលមិនឃើញថាមានគណៈបកណាដទៃគេនិយាយអំពីរឿងនេះទាល់តែសោះហើយក៏មិនបានផ្ដល់ឱកាសឲ្យប្រជាពលរដ្ឋឈោងចាប់យកអំណាចនិងសិទ្ធិជាម្ចាស់នេះមកគ្រប់គ្រងក្នុងដៃដែរបើសិនណាជាគណៈបកណាមួយមានលំអានដោយគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យគឺថាគណៈបកប្រជាសម្ព័ន្ធដើម្បីប្រជាធិបតេយ្យមិនចាំបាច់បង្កើតមកទេដោយសារលក្ខណៈពិសេសដាច់ដោយឡែកនេះយើងគិតឃើញថាវាគឺជាកាដូមួយដែលប្រជាពលរដ្ឋខ្មែរគួរតែសប្បាយចិត្តចំពោះរឿងហ្នឹងតែបញ្ហាគឺនៅត្រង់ថាប្រជាពលរដ្ឋខ្មែរក៏អត់ទាន់យល់អញ្ចឹងបានជាការផ្សព្វផ្សាយរបស់គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យគឺជាកិច្ចការសំខាន់ណាស់ដែលគណៈបកយកចិត្តទុកដាក់មកដល់ពេលឥឡូវនេះគឺយើងផ្សាយជាង30ម៉ោងក្នុងមួយថ្ងៃគ្រប់ដណ្ដប់គ្រប់ខេត្តក្រុងទាំងអស់ពីព្រោះយើងចង់ផ្ដល់ព័ត៌មានឲ្យប្រជាពលរដ្ឋអំពីលក្ខណៈសម្បត្តិដែលខ្ញុំចាត់ទុកថាជាកាដូសម្រាប់ប្រជាពលរដ្ឋខ្មែរដែលខុសអំពីគណៈបកដទៃនេះគឺជាចំណុចខ្លាំងមួយដែលយើងគិតថាវាជាការផ្ដល់ឱកាសឲ្យប្រជាពលរដ្ឋជាម្ចាស់ខ្លួននឹងគាត់បានម្ចាស់ប្រទេសនឹងគាត់បានគ្រប់គ្រងប្រទេសដោយខ្លួនឯងវាជាចំណុចខ្លាំងមួយក្នុងចំណោមចំណុចខ្លាំងដទៃទៀតដែលយើងពិបាកនឹងប្រើពេលវេលាខ្លីនឹងក្នុងការរៀបរាប់អស់ចាត្រឡប់មកលោកស៊ុនសេរីរដ្ឋាវិញចំណុចពិសេសអ្វីដែលលោកគិតថាប្រជាពលរដ្ឋគួរតែគ្រប់គ្រងអំណាចខ្មែរចំណុចពិសេសដែលពលរដ្ឋគួរតែចាប់ផ្ដើមពិចារណាអំពីគោលការណ៍កិច្ចការនយោបាយរបស់គណៈបកអំណាចខ្មែរគឺនៅលើបេសកកម្មរបស់គណៈបកអំណាចខ្មែរដែលកំណត់ថាយើងធ្វើនយោបាយដើម្បីឲ្យពលរដ្ឋឈ្នះដូច្នេះបើពលរដ្ឋគាត់ចង់ឈ្នះគាត់ត្រូវពិចារណាអំពីសកម្មភាពកិច្ចការរបស់ពួកយើងហើយត្រូវគ្រប់គ្រងគណៈបកអំណាចខ្មែរនិងគោលនយោបាយនេះពីព្រោះអត់ដែលមានគណៈបកណាដែលមានគោលនយោបាយធ្វើដើម្បីឲ្យពលរដ្ឋឈ្នះទេយើងមើលគណៈបកអំណាចខ្មែរយើងមានគោលនយោបាយ3ជំហានច្បាស់លាស់ទី1ជំហានតស៊ូគោលនយោបាយមុនការបោះឆ្នោតទី2ជំហានអភិវឌ្ឍប្រទេសបើសិនជាយើងខ្លាយទៅជាគណៈបកដែលឈ្នះឆ្នោតដឹកនាំប្រទេសជំហានទី3គឺការទប់ស្កាត់នៃការវិលត្រឡប់មកវិញនៃអំណាចផ្ដាច់ការនិងការការពារអធិបតេយ្យភាពបូរណភាពទឹកដីបើយើងប្រៀបធៀបទៅនឹងវិទ្យាសាស្ត្រតែងសេចក្តីដែលយើងធ្លាប់សិក្សា
គណៈបកអំណាចខ្មែរមានសេចក្តីផ្ដើមមានទូសេចក្តីនិងមានបញ្ចប់សេចក្តីគណៈបកទាំងអស់ដែលគេបង្កើតតាំងពីក្រោយឆ្នាំ1993មកគេមានតែទូសេចក្តីទេគេអត់មានផ្ដើមសេចក្តីទេហើយក៏គេមិនដែលមានបញ្ចប់សេចក្តីដែរអញ្ចឹងពលរដ្ឋខ្មែរដែលមើលឃើញច្បាស់អំពីលទ្ធផលនៃការបោះឆ្នោតកន្លងមកដែលខ្លួនបោះឆ្នោតឲ្យចាញ់រហូតមិនដែលបានឈ្នះអញ្ចឹងគណៈបកអំណាចខ្មែរមានយុទ្ធសាស្ត្រគោលនយោបាយសម្រាប់ធ្វើឲ្យពលរដ្ឋបោះឆ្នោតឲ្យឈ្នះគឺការតស៊ូគោលនយោបាយមុនការបោះឆ្នោត5ចំណុចនេះឯងចាជាសំណួររបស់ខ្ញុំចុងក្រោយទៅកាន់លោកខឹមវាសនាតើលោកគិតថារវាងគណៈបកទាំងពីរគឺគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិមួយណានឹងក្លាយទៅជាគូប្រកួតប្រជែងសំខ្លាំងសម្រាប់គណៈបករបស់លោកជាសំណួរមួយដែលខ្ញុំមិនដែលបានគិតទាល់តែសោះពីព្រោះវាស្ថិតនៅក្រៅរង្វង់នៃការទទួលខុសត្រូវរបស់ខ្ញុំរឿងអស់នេះគឺជាការទទួលខុសត្រូវរបស់ប្រជាពលរដ្ឋសម្រាប់សម្ព័ន្ធដើម្បីប្រជាធិបតេយ្យគឺធានាខុសត្រូវចំពោះគោលនយោបាយដែលសមស្របដែលយើងចាត់ទុកជាដំណោះស្រាយសម្រាប់ប្រទេសកម្ពុជាយើងយល់ថាប្រទេសកម្ពុជាកាន់អំណាចប្រមូលផ្ដុំដូច្នេះយើងត្រូវមានគោលនយោបាយមួយដែលបបែកអំណាចដែលជាបាតគ្រឹះនៃដំណើរអភិវឌ្ឍន៍ទាំងឡាយពីព្រោះថាកាលណាយើងបបែកអំណាចរដ្ឋមនុស្សទាំងអស់គ្នានៅក្នុងសង្គមមានការគោរពច្បាប់វាគឺជាបាតគ្រឹះនៃដំណើរការអភិវឌ្ឍស្រុកទេសមួយកាលណាស្រុកមួយដែលវាអត់មានច្បាប់ទម្លាប់ត្រឹមត្រូវការអភិវឌ្ឍស្រុកទេសវាពិបាកទី2គឺការធានាអំពីរឿងធនធានមនុស្សគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យបានសម្រិតសម្រាំងធនធានមនុស្សដែលមានលក្ខណៈផ្សេងអំពីគណៈបកដទៃទៀតដែលជាទូទៅគេគិតតែលើបច្ចេកទេសសម្រាប់គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យនយោបាយមិនមែនជាកន្លែងរកមុខរកមាត់រកប្រយោជន៍ផ្ទាល់ខ្លួនទេគឺជាកន្លែងរបស់ជនសប្បុរសដែលអ្នកត្រូវបូជាដើម្បីធ្វើឲ្យស្រុករបស់អ្នករីកចម្រើនតែពីចំណុចនឹងទេគឺជាការទទួលខុសត្រូវរបស់គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យគោលនយោបាយសមស្របសម្រាប់ដោះស្រាយធនធានមនុស្សដែលសមស្របសម្រាប់ដោះស្រាយបញ្ហារឿងឈ្នះឬមិនឈ្នះរឿងការសម្រេចចិត្តមិនសម្រេចចិត្តជារឿងរបស់ប្រជាពលរដ្ឋដូច្នេះហើយបានជាគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យមិនដែលគិតថាតើគណៈបកប្រជាជនឬគណៈបកសង្គ្រោះជាតិគឺជាគូប្រជែងឬគឺជាគូសត្រូវដែលយើងត្រូវបុកបំបែករឿងចង់ឈ្នះចង់ចាញ់គឺជារឿងប្រជាពលរដ្ឋរឿងរបស់គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យគឺទទួលខុសត្រូវតែក្នុងរឿងដឹកនាំប្រទេសកើតឬមិនកើតក្រោយពីកើតឬមិនកើតរួចហើយប្រជាពលរដ្ឋជាអ្នកសម្រេចចិត្តចុះចាបងវាយសំណួរមកលោកសួនស្រីរដ្ឋាវិញតើគណៈបកប្រជាជនកម្ពុជាឬក៏គណៈបកសង្គ្រោះជាតិដែលលោកគិតថាងាយនឹងដណ្ដើមបានសិលឹកឆ្នោតជាងខ្ញុំថាគោលការណ៍របស់គណៈបកអំណាចខ្មែរដូចជំរាបហើយគឺជំហានទី1ធ្វើនយោបាយដើម្បីឲ្យពលរដ្ឋឈ្នះសត្រូវសំខាន់បំផុតនៅក្នុងពលាននៃទីលាននៃការប្រកួតប្រជែងការបោះឆ្នោតគឺច្បាប់រៀបចំការបោះឆ្នោតរូបមន្តបែងចែកអាសនៈសភានិងអ្នករៀបចំការបោះឆ្នោតបើសិនជាយើងមិនអាចទាមទារបានអ្នករៀបចំការបោះឆ្នោតឯករាជ្យយើងគ្មានច្បាប់រៀបចំការបោះឆ្នោតមួយដែលធានាឲ្យមានការរៀបចំការបោះឆ្នោតសេរីត្រឹមត្រូវយុត្តិធម៌ហើយរូបមន្តការបោះឆ្នោតមួយដែលមិនធានាដល់សម្លេងភាគតិចដែលបានចូលរួមបោះឆ្នោតអញ្ចឹងបោះឆ្នោតយ៉ាងម៉េចក៏គ្រាន់តែកំដរឆាកគ្រាន់តែបង្ក្រប់កិច្ចសម្រាប់ឲ្យពួកគណៈបកដែលកាន់អំណាចហ្នឹងគឺបន្តអាណត្តិស្របច្បាប់ដូច្នេះបញ្ហាសំខាន់នៅពេលនេះគឺការតស៊ូគោលនយោបាយរួមដែលគណៈបកអំណាចខ្មែរបានចាត់ទុកថាជាជំហាននៃការតស៊ូគោលនយោបាយសម្រាប់ធ្វើនយោបាយឲ្យពលរដ្ឋឈ្នះខ្ញុំសូមសង្ខេបចំណុចទាំង5នៃជំហាននៃការតស៊ូគោលនយោបាយនៅជំហានទី1គឺទាមទារឲ្យមានកោជបឯករាជ្យមិនមែនកោជបរបស់គណៈបកទេទី2គឺត្រូវពិនិត្យលុបឈ្មោះជនបរទេសជាពិសេសជនជាតិយួនចេញពីបញ្ជីបោះឆ្នោតទាំងអស់ទី3គឺទាមទារឲ្យពលរដ្ឋខ្មែរដែលរស់នៅនិងធ្វើការនៅក្រៅប្រទេសមានសិទ្ធិបោះឆ្នោតទី4ឲ្យមានច្បាប់មួយគឺឈប់ឲ្យគណៈបកតែងតាំងបេក្ខជនគឺត្រូវឲ្យបេក្ខជនអ្នកចង់ចូលឈ្មោះរកសម្លេងពីពលរដ្ឋគ្រប់គ្រងឲ្យមាន nomination ឲ្យមានការស្នើបេក្ខភាពពីពលរដ្ឋយ៉ាងតិច 5000 នាក់សម្រាប់បេក្ខភាពម្នាក់ហើយចាំគណៈបកទទួលស្គាល់បេក្ខភាពនឹងតាមក្រោយទី5នាយករដ្ឋមន្ត្រីបេក្ខជននាយករដ្ឋមន្ត្រីគ្រប់គណៈបកគឺត្រូវឡើងមកជជែកគ្នានៅចំពោះមុខសាធារណៈពលរដ្ឋដើម្បីឲ្យពលរដ្ឋដេញដោលហើយយើងត្រូវមានច្បាប់កំណត់បេក្ខជនអ្នកចូលឈ្មោះជានាយករដ្ឋមន្ត្រីមិនមែនកំណត់ត្រឹមតែអ្នកជាប់ជានាយករដ្ឋមន្ត្រីទេមានន័យថាបើយើងកំណត់បេក្ខជនអ្នកចង់ចូលឈ្មោះជានាយករដ្ឋមន្ត្រី2អាណត្តិគឺអ្នកចាញ់ក៏បានទៅ2អាណត្តិអ្នកឈ្នះក៏បានទៅ2អាណត្តិ
កំអយកំណត់ទៅអាណត្តិរបស់អ្នកឈ្នះហើយអ្នកចាញ់មុខក្រាស់នៅឈរដដែលអញ្ចឹងគឺថានយោបាយនៅក្នុងប្រទេសខ្មែរដែលខ្ញុំប្រៀបថាអ្នកដឹកនាំអ្នកនយោបាយហ្នឹងគឺចម្ពោះដូចផ្លែរនោងគឺមិនចេះទុំឲ្យជ្រុះទេគឺទុំឲ្យស្វិតតងជាប់នឹងតងអាហ្នឹងគឺថាយើងមិនចង់មានរបៀបនឹងតទៅទៀតទេចានៅពេលនេះដែរគឺយើងចាប់ផ្ដើមបើកនៅប្រព័ន្ធទូរស័ព្ទដើម្បីទទួលជួបជាមួយនឹងប្រិមិត្តយើងមកកាន់កម្មវិធីដែលមានប្រធានបទការត្រៀមខ្លួនរបស់គណៈបកនយោបាយនៅក្នុងការប្រកួតប្រជែងយកសម្លេងឆ្នោតវាគ្មិនចូលរួមគឺលោកខឹមវាសនាប្រធានគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យនិងលោកសួនសេរីរដ្ឋាដែលជាប្រធានគណៈបកអំណាចខ្មែរឥឡូវនេះយើងទទួលប្រិមិត្តមួយរូបគឺលោកសវុតមកពីខេត្តព្រៃវែងអាឡូជំរាបសួរលោកសវុតបាទជំរាបសួរបាទចាសូមអញ្ជើញលោកសវុតតើមានសំណួរអ្វីដែលចង់សាកសួរចាសូមអញ្ជើញបាទជាដំបូងសូមជំរាបសួរទៅដល់លោកវិក្កាមទាំងពីរផងគឺលោកខឹមស្នានិងលោកសុនស្រីរដ្ឋាបាទជំរាបសួរបាទមុនខ្ញុំមានសំណួរខ្ញុំសូមបញ្ចេញបន្តិចទេបាទចាសូមរយៈពេលខ្លីលោកចាដោយសារតែកម្មចាខ្ញុំសង្កេតឃើញថាគណៈបកនយោបាយនៅស្រុកខ្មែរភាគច្រើនគឺតែងតែយកភាពខ្លាំងរបស់ខ្លួននឹងគឺតាមរយៈភាពខ្សោយរបស់រដ្ឋាភិបាលមានន័យថារដ្ឋាភិបាលកាន់តែធ្វើអំពើអាក្រក់កាន់តែធ្វើអ្វីដែលធ្វើឲ្យប្រជាពលរដ្ឋមើលថាវាជាមិនល្អសម្រាប់សង្គមក្នុងការដឹកនាំហ្នឹងគឺគណៈបកនយោបាយនៅស្រុកខ្មែរហ្នឹងគាត់ចាប់ផ្ដើមយកភាពខ្សោយរបស់រដ្ឋាភិបាលហ្នឹងធ្វើជាភាពខ្លាំងរបស់ខ្លួនឧទាហរណ៍ដូចគាត់បានប្រើពាក្យថាដោយសារគាត់មិនពេញចិត្តទៅលើរដ្ឋាភិបាលគាត់បានប្រើពាក្យថាជនក្បត់ជាតិអញ្ចឹងទៅឬក៏អញ្ចឹងទៅដែលបញ្ហាក្នុងការចោទមួយខាងទៅមួយខាងហ្នឹងហើយដែលធ្វើឲ្យខ្មែរយើងបែកបាក់ហើយតបមកអ្វីដែលរកទោសគាត់នោះគឺប្រជាពលរដ្ឋយើងនេះឯងយើងដឹងហើយថ្មីនេះគឺគណៈបកនយោបាយពីរគឺដែលមានសភានៅក្នុងដែលមានកៅអីនៅក្នុងសភាហ្នឹងគឺគណៈបកសង្គមជាតិនិងគណៈបកប្រជាជនហ្នឹងគឺគាត់បានសំណួរលោកសវុតដោយសារតែពេលវេលាយើងមានកំណត់ចាអូខេឥឡូវដោយសារពេលវេលាមានកំណត់ខ្ញុំសូមមកសួរយកតែម្ដងខ្ញុំបដោតទៅលើគណៈបកអំណាចខ្មែរគឺខ្ញុំចង់សួរថាលោកទេវវិរៈដែលជាមន្ត្រីអ្នកនាំពាក្យរបស់គណៈបកលោកហ្នឹងបាននិយាយថាកាលពីថ្ងៃទី23ខែកញ្ញាហ្នឹងគឺគាត់មានគោលនយោបាយរួមមួយដើម្បីដាក់ចេញឲ្យតបមកដាក់សម្ពាធទៅលើរដ្ឋាភិបាលដើម្បីឲ្យគាត់មានការអនុវត្តទៅលើនឹងចំណុច5ហ្នឹងគឺមានតែទី1ហ្នឹងគឺទីមទាកោចបោដូចលោកសុរថាគាត់និយាយមិញហ្នឹងគឺទី2ហ្នឹងគឺលោកឈ្មោះយូនអញ្ចឹងមកទី3គឺសូមឲ្យមានខ្មែរបរទេសបានបោះឆ្នោតហើយទី4ហ្នឹងគឺតកតងនឹងប្រជាពលរដ្ឋហ្នឹងបានបោះឆ្នោតចំមុខឬក៏ឯកតមនាមហ្នឹងគឺមានន័យថាតំណាងគឺតំណាងឲ្យពលរដ្ឋគឺមិនមែនតំណាងបកដែលរងសពថ្ងៃជាសំណួរលោកសវុតទី5ហ្នឹងបាទជាសំណួរទី5ហ្នឹងគឺមានការកំណត់អាណត្តិនេះគឺចំណុចទី4ទី5ហ្នឹងគឺគណៈបកសម្ព័ន្ធគាត់មានហើយអញ្ចឹងដោយសារលោកទេវវិរៈគាត់បាននិយាយថាបើសិនបើគាត់មិនបានទាមទារចំណុច5ចំណុចហ្នឹងទេគាត់គណៈបករបស់គាត់ហ្នឹងគឺមិនចូលឈ្មោះឆ្នាំ2017ហ្នឹង18នោះទេអញ្ចឹងចង់ជម្រាបសួរទៅដល់លោកសួរថាតើបើសិនបើលោកទាមទារមិនបានទេតើលោកមានការគោរពដោយលោកទេវវិរៈអ្នកនាំពាក្យរបស់លោកនិយាយដែរទេបាទចាអរគុណលោក2018ហ្នឹងបាទសូមអរគុណបាទចាអរគុណចាសូមអញ្ជើញលោកសួនស្រីរដ្ឋាឆ្លើយនឹងសំណួរប្រិមិត្តយើងចាបាទសូមអរគុណលោកសវុតពីខេត្តព្រៃវែងមុននឹងឆ្លើយសំណួរខ្ញុំសូមពន្យល់នៅការលើកឡើងរបស់គាត់ដែលលើកឡើងថាគណៈបកនយោបាយមួយចំនួនគឺបង្កើតឡើងយកភាពខ្លាំងរបស់ខ្លួនចេញពីភាពខ្សោយរបស់រដ្ឋាភិបាលចំណុចនេះគឺមិនមែនជារឿងអាក្រក់របស់អ្នកនយោបាយឬបកនយោបាយទេពីព្រោះអំណាចតែមួយគត់របស់អ្នកនយោបាយគឺហ៊ាននិយាយការពិតចា៎បាត់ធ្វើនយោបាយធ្វើអ្នកនយោបាយហើយមិនហ៊ាននិយាយការពិតមិនបាច់ធ្វើអ្នកនយោបាយឬធ្វើនយោបាយទេហើយការពិតគឺជាឱសថនយោបាយតែមួយគត់ដែលអាចព្យាបាលជំងឺនយោបាយដើម្បីដោះស្រាយបញ្ហាជំងឺមហារីកជាជំងឺនយោបាយអញ្ចឹងបើសិនជាចំណុចខ្សោយរបស់អ្នកដឹកនាំជាអ្វីចំណុចខ្សោយរបស់គូប្រកួតជាអ្វីហើយចំណុចខ្សោយនៅក្នុងសង្គមខ្មែរទាំងមូលជាអ្វីអ្នកនយោបាយទាំងអស់នឹងមិនហ៊ាននិយាយផងអានឹងខ្ញុំហៅថាអ្នកនយោបាយបលបាយឬក៏ធ្វើគណៈបកនយោបាយដើម្បីបង្ក្រប់កិច្ចតាក់ទងទៅនឹងការលើកឡើងរបស់អ្នកនាំពាក្យគណៈបកអំណាចខ្មែរគឺដូចខ្ញុំជម្រាប
សង្ខេបមិញហើយសូមកែចំណុចទី4ដែលលោកសបុតបានលើកឡើងថាសូមឲ្យបែកបោះឆ្នោតឯកតនាមនៅក្នុងជំហាននេះយើងអត់ទាន់មានការតស៊ូទៅដល់ការបោះឆ្នោតឯកតនាមទេសូមជំហានទី4ចំណុចទី4នៃការតស៊ូគោលនយោបាយរួមគឺយើងចង់ឲ្យមានច្បាប់សម្រាប់ឲ្យពលរដ្ឋលើកបេក្ខភាពអ្នកចង់ចូលឈ្មោះចូលឈ្មោះព្រោះបោះឆ្នោតជាសមាមាត្រដដែលចុះក៏ប៉ុន្តែឲ្យមានពលរដ្ឋនឹងចូលលើកបេក្ខភាពចូលឈ្មោះដើម្បីកុំឲ្យគណៈបកតែងតាំងអញ្ចឹងសូមសម្រួលឲ្យយល់អានឹងចំពោះគណៈបកសម្ព័ន្ធប្រជាធិបតេយ្យមានអាទី4អាទី5មានឬមិនមានអាហ្នឹងគឺជារឿងមួយដែលពលរដ្ឋបានស្ដាប់បានឮទាំងអស់គ្នាហើយបើមានវាជារឿងល្អពីព្រោះជាការចង់បានទាំងអស់គ្នាហើយបើមិនទាន់មានយើងរួមគ្នាធ្វើតទៅទៀតក៏ដូចជាមិនខូចខាតអីដែរអញ្ចឹងហើយបានជាយើងកំណត់ថាការតស៊ូគោលនយោបាយរួមនេះមិនមែនសម្រាប់គណៈបកណាឈ្នះទេគឺសម្រាប់ពលរដ្ឋឈ្នះអញ្ចឹងបានជាយើងអញ្ជើញគ្រប់គណៈបកដែលគ្មានសម្លេងគ្មានអាសនៈក្នុងសភាមកជជែកគ្នាដើម្បីចងសម្ព័ន្ធតស៊ូគោលនយោបាយរួមប៉ុន្តែយើងសោកស្ដាយគណៈបកខ្លះពេលដែលយើងហៅមកតស៊ូគោលនយោបាយរួមជាមួយគ្នាបែរជាយល់ថាយើងមកហៅអញ្ជើញមកនោះដើម្បីបញ្ចូលគ្នាទៅវិញវាខុសកម្មបត្តិអញ្ចឹងខ្ញុំសូមជម្រាបថាយើងបានកំណត់ថាបើសិនជាយើងមិនបានជំហានទី1ទេយើងមិនអាចជន់ទៅលើជំហានទី2មកកម្មទៀតបានទេអញ្ចឹងគោលនយោបាយរបស់គណៈបកអំណាចខ្មែរបើសិនជាតស៊ូចំណុចណាមួយមិនបានសម្រេចហើយយើងទៅចូលរួមការបោះឆ្នោតគឺត្រឹមតែចូលរួមបង្ក្រប់កិច្ចដូចការបោះឆ្នោតកន្លងមកគណៈបកកន្លងមកចូលរួមគឺបង្ក្រប់កិច្ចជួយបន្តអាណត្តិឲ្យគេអញ្ចឹងហើយគឺយើងបង្កើតឡើងយើងធ្វើការតស៊ូគោលនយោបាយធ្វើនយោបាយដើម្បីពលរដ្ឋឈ្នះបានយើងកំណត់ចំណុចទាំង5នេះសម្រាប់ឲ្យគណៈបកដទៃទៀតពិចារណាដើម្បីរួមគ្នាធ្វើទាំងអស់គ្នាសូមអរគុណចាលោកលោកស្រីនាងកញ្ញានិងប្រិមិត្តមនស្ដាប់ឥឡូវនេះយើងបន្តទទួលប្រិមិត្តជាបន្តទៀតចានោះគឺលោកឈឹមមកពីពេទ្យលោកសង្ឃចាសូមជម្រាបសួរលោកឈឹមបាទជំរាបសួរកញ្ញាចាជំរាបសួរលោកឈឹមតើមានសំណួរអ្វីដែលចង់សាកសួរសូមអញ្ជើញចាដោយសង្ខេបព្រោះដោយសារកម្មវិធីយើងមានពេលកំណត់ចាបាទហ្នឹងជាបឋមសូមគោរពលោកពូខំវិស្នាក៏ដូចជាពូសួនសេរីរដ្ឋាផងបាទជំរាបសួរបាទអញ្ចឹងខ្ញុំមានការសប្បាយចិត្តនិងរីករាយមែនទែនដែលអ្នកនយោបាយក៏ដូចជាប្រធានគណៈបកបានអញ្ជើញមកធ្វើកិច្ចពិភាក្សាតុកមូលដើម្បីរកពិធីដោះស្រាយនៅក្នុងប្រទេសជាតិអញ្ចឹងខ្ញុំមានការសប្បាយចិត្តមែនទែនប្រសិនបើមានអ្នកនយោបាយអញ្ចឹងច្រើនគឺល្អមែនទែនអញ្ចឹងខ្ញុំចង់សួរសំណួរទៅដល់លោកពូស្រីរដ្ឋាមុនសួរថាខ្ញុំបានឃើញតាម Facebook អញ្ចឹងខ្ញុំចង់សួរលោកពូថាលោកពូធ្លាប់មានប្រសាសន៍ថាត្រូវតែទៀមទីឲ្យបាននៅកោជបហើយមួយទៀតនោះគឺត្រង់ថាគឺត្រូវតែឲ្យយូនចេញពីស្រុកខ្មែរអញ្ចឹងហើយបើសិនជាទៀមទីកន្លែងហ្នឹងមិនបានទេលោកពូមិនបានចូលរួមក្នុងការបោះឆ្នោតទេហើយកន្លែងហ្នឹងលោកពូមានការសម្រេចចិត្តឬក៏យ៉ាងម៉េចដែរទទួលថាពាក្យសម្ដីវាអាចធ្វើឲ្យប្រជាពលរដ្ឋគាត់ចាប់យើងដែរណាថាយើងនិយាយចេះទៅយើងអាចធ្វើមិនបានហ្នឹងទៅវាពិបាកដែរហ្នឹងកន្លែងហ្នឹងមួយហើយខ្ញុំចង់សួរទៅដល់លោកពូវិស្នាដែលជាប្រធានរបស់គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យសួរថាក្នុងនាមយើងជាអ្នកនយោបាយតើអភិវឌ្ឍពីកន្លែងណាទៅមុនដើម្បីឲ្យប្រទេសជាតិនឹងរីកចម្រើនចាហើយខ្ញុំឮលោកពូជេរតារីរហូតអញ្ចឹងប្រហែលជាចំណុចនៅត្រង់កន្លែងរីហ្នឹងឬក៏យ៉ាងម៉េចទេហើយសួរមួយទៀតថាតើប្រព័ន្ធក្នុងការដោះស្រាយប្រទេសជាតិមានជាយន្តការមានជាផែនការដែលលោកពូបានលើកឡើងជារៀងរាល់ថ្ងៃនោះតើវាសំខាន់វាធ្វើឲ្យប្រជាពលរដ្ឋនឹងពិតជាមានអំណាចក្នុងការចាត់ចែងការងារសុខទេសមែនឬក៏យ៉ាងម៉េចឬក៏យើងពឹងទៅលើតាមការសន្យារបស់ប្រធានគណៈបកមួយចំនួនដែលគាត់ឃើញនៅសន្យាអញ្ចឹងគ្រាន់តែតាមតែឆន្ទៈអញ្ចឹងថាតើមួយណាសំខាន់ជាងតើជាប្រព័ន្ធឬក៏តាមឆន្ទៈអញ្ចឹងខ្ញុំចូលរួមប៉ុណ្ណឹងសូមអរគុណច្រើនសូមជម្រាបលាចាអរគុណលោកឈឹមជូនទូនីតិនេះទៅកាន់លោកសួនសេរីរដ្ឋាមុនទៅនឹងសំណួររបស់លោកឈឹមចាបាទតកតងទៅនឹងកោជបឯករាជ្យគឺនៅក្នុងចំណុចមួយនៃគោលនយោបាយជំហានទី1របស់គណៈបកអំណាចខ្មែរគឺដូចយើងបានដឹងជម្រាបហើយថាបើសិនជាយើងចូលប្រកួតយើងត្រូវការអាប៊ីតឯករាជ្យចាបើសិនជាអាប៊ីតនឹងមិនឯករាជ្យចូលប្រកួតមិនក៏អត់មានន័យសំខាន់សម្រាប់យើងដែរអញ្ចឹងបានយើង set up យើងរៀបចំថាជំហាន1ជំហាន2និងជំហាន3វាប្រៀបដូចជាកម្មចិន្តាហ្នឹងគឺកម្មទី1កម្មទី2កម្មទី3យើងមិនអាចផ្លោះមិនជន់កម្មទី1លូតទៅជន់កម្មទី2បានទេអញ្ចឹងគឺថាគោលការណ៍នេះ
គឺជំហានមួយថាទៀមទីអីគឺយើងត្រូវរក្សាគោលជំហរនឹងច្បាស់លាស់ទី2តាក់ទងទៅនឹងការថាបើដេញយួននៅចេញពីស្រុកខ្មែរបានចូលរួមអាហ្នឹងជាការភ័ន្តច្រឡំនៃការពាក្យពេចន៍សូមជម្រាបថាការដេញយួនចេញពីស្រុកខ្មែរជាកាតព្វកិច្ចរបស់រដ្ឋាភិបាលការតស៊ូគោលនយោបាយរបស់គណៈបកអំណាចខ្មែរគឺទាមទារឲ្យលុបឈ្មោះជនជាតិយួនចេញពីបញ្ជីឈ្មោះអ្នកបោះឆ្នោតគឺនេះគឺជាកាតព្វកិច្ចរបស់យើងនៅក្នុងការតស៊ូគោលនយោបាយអញ្ចឹងអត់តាន់ដេញយួនទេបើដេញយួនតើយើងឈ្នះសិនបានយើងខ្លាយទៅជារដ្ឋាភិបាលអានឹងដេញយួនមិនដេញយួនយើងពិនិត្យពីស្ថានភាពគេចូលមកស្របច្បាប់ឬមិនស្របច្បាប់ថែមទៀតអរគុណត្រឡប់មកលោកខឹមវាសនាសំណួររបស់លោកឈឹមចាពីសំណួរចាជូនមកកាន់លោកខឹមវាសនាសូមអញ្ជើញទី1យើងត្រូវគិតថាតើតួអង្គណាខ្លះដែលចូលរួមសម្រាប់ការអភិវឌ្ឍប្រទេសជាតិឲ្យបានរីកចម្រើនពិតប្រាកដវាគ្មានការដឹកនាំប្រទេសឲ្យបានរីកចម្រើនធ្វើដោយរដ្ឋាភិបាលតែឯងទេគំនិតទស្សនៈបែបនេះគឺជាគំនិតទស្សនៈមួយខុសការកសាងប្រទេសគឺត្រូវធ្វើទាំងអស់គ្នាប្រជាពលរដ្ឋហើយនិងរដ្ឋាភិបាលត្រូវធ្វើព្រមគ្នាហើយបើសិនជាយើងនិយាយអំពីចំណុចចាប់ផ្ដើមដើម្បីឲ្យមានរដ្ឋាភិបាលល្អទៅវិញគឺវាត្រូវចាប់ផ្ដើមចេញអំពីរាជទៅវាមិនមែនចាប់ផ្ដើមចេញអំពីរដ្ឋាភិបាលទេពីព្រោះរដ្ឋាភិបាលនឹងកើតពីរាជបើសិនជារាជគាត់មិនល្អគាត់មិនមានសមត្ថភាពក្នុងការវែកញែកថាអ្នកណាល្អអ្នកណាមានសមត្ថភាពក្នុងការដឹកនាំប្រទេសនោះប្រជាពលរដ្ឋគាត់មិនអាចរើសបានអ្នកដឹកនាំល្អបានទេអញ្ចឹងរឿងរាជនឹងគឺជាមុខចំណងដែលយើងត្រូវស្រាយទោះបីជាក្នុងពេលដែលយើងមិនទាន់ឈ្នះឆ្នោតការយល់ដឹងរបស់រាជក៏នៅតែសំខាន់ពេលដែលយើងកាន់ការងារប្រទេសជាតិការយល់ដឹងរបស់ប្រជាពលរដ្ឋក៏នៅតែជារឿងសំខាន់ត្រង់ចំណុចនេះហើយដែលគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យបែរកណ្ដុងធំរបស់ខ្លួនមករាជពួកប្រជាពលរដ្ឋដែលយល់ពីគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យពួកគេមិនស្ដាប់ភាសាដែលខ្ញុំនិយាយទេប៉ុន្តែគេស្ដាប់បេះដូងរបស់ខ្ញុំច្រើនជាងភាសាដែលខ្ញុំនិយាយអញ្ចឹងទោះបីជាភាសានឹងតកួសបោះបោកយ៉ាងណាក៏ដោយក៏គេនៅតែអាចសើចបានពីព្រោះគេស្ដាប់ភាសាបេះដូងយើងចង់បង្កើតមហាគ្រួសារមួយដែលសង្គមខ្មែររបស់យើងមិនដែលមានទេជាទូទៅគឺថាអ្នកដឹកនាំផ្សេងប្រជាប្រដ្ឋផ្សេងវាមិនបានជាសង្គមរបស់ពួកយើងទាំងអស់គ្នាយើងចង់និយាយក្នុងមហាគ្រួសាររបស់យើងអញ្ចឹងសរុបមកវិញខ្ញុំថាស្រុកមួយអាចរីកចម្រើនទៅបានគឺសំខាន់គឺប្រជាប្រដ្ឋនឹងមុនគេព្រោះប្រជាប្រដ្ឋជាអ្នករើសរដ្ឋាភិបាលហើយទោះបីគាត់រើសបានហើយក្នុងកលៈទេសៈដែលយើងដឹកនាំប្រទេសក៏ប្រជាប្រដ្ឋត្រូវទៅចូលរួមកសាងប្រទេសដែរទី2ការបណ្ដោយឲ្យអ្នកដឹកនាំធ្វើតាមឆន្ទៈរបស់គេសម្រាប់ខ្លួនខ្ញុំផ្ទាល់ខ្ញុំយល់ថាច្បាប់មិនមានលក្ខណៈជាច្បាប់ឡើយពីព្រោះច្បាប់មិនដែលពីណាទៅឲ្យបុគ្គលម្នាក់នឹងគាត់គោរពឬមិនគោរពស្រេចតែអំពើចិត្តឬក៏សំណូមពរឲ្យគាត់គោរពឬមិនគោរពចា៎យើងប្រើសំណូមពរទេដែលហៅថាច្បាប់វាត្រូវមានលក្ខណៈពីរយ៉ាងទី1គឺវាជាការគូសបញ្ជាក់អំពីសកម្មភាពកំណត់ព្រំដែនថាអ្នកអាចធ្វើប៉ុណ្ណេះបានអ្នកមិនអាចធ្វើប៉ុណ្ណេះបានទេប៉ុន្តែបើមានតែលក្ខណៈមួយហ្នឹងគឺមិនអាចធ្វើឲ្យបុគ្គលនឹងអនុវត្តច្បាប់បានទេនេះសម្រាប់ស្រុកខ្មែរសប្ងៃអ្នកកាន់ការងារប្រទេសជាតិណាច្បាប់សម្រាប់គាត់មានលក្ខណៈតែមួយហ្នឹងទេច្បាប់ដើម្បីឲ្យទៅជាច្បាប់ត្រូវមានលក្ខណៈពីរយ៉ាងទី1គឺបន្ទាត់គូបញ្ជាក់ពីសកម្មភាពបំណួរថាអ្នកអាចធ្វើប៉ុណ្ណេះបានឬធ្វើប៉ុណ្ណេះមិនបានទេទី2វាចេះតែធ្វើឲ្យបុគ្គលទាំងអស់នៅក្នុងសង្គមនឹងមានអារម្មណ៍ខ្លាចដូចយើងអញ្ចឹងប្រជាពលរដ្ឋអញ្ចឹងច្បាប់គេទុកក្នុងទូនៅផ្ទះគេណាប៉ិនយើងនៅផ្ទះចេះខ្លាចអាហ្នឹងបានវាមានលក្ខណៈជាច្បាប់សម្រាប់អ្នកដឹកនាំប្រទេសយើងសប្ងៃគឺអត់មានលក្ខណៈនឹងទេច្បាប់អត់មានលក្ខណៈនឹងទេគឺថាគាត់អត់ខ្លាចទេស្រាប់តែគាត់អញ្ចឹងការកាត់បន្ថយអំណាចរបស់នាយករដ្ឋមន្ត្រីដែលគណៈបក្សសម្ព័ន្ធដើម្បីប្រជាធិបតេយ្យប្រើថាហៅថាយន្តការ8ចំណុចជាវិធានការកាត់បន្ថយអំណាចរបស់នាយករដ្ឋមន្ត្រីដើម្បីឲ្យនាយករដ្ឋមន្ត្រីនឹងគាត់ចេះតែមានអារម្មណ៍ភ័យខ្លាចចំពោះពាក្យសន្យារបស់គាត់ចំពោះប្រជាពលរដ្ឋការអនុវត្តច្បាប់ដែលគាត់ជាអ្នកទទួលខុសត្រូវអញ្ចឹងសរុបមកវិញយើងនិយាយថាការដឹកនាំតាមរបៀបឆន្ទៈគឺជាការដឹកនាំដែលហួសសម័យមួយហើយដែលជាការដឹកនាំមិនអាចផ្ដល់នៅភាពសុខសាន្តដល់ប្រទេសជាតិដោយការប្រើប្រព័ន្ធសម្រាប់ដឹកនាំប្រទេសទេចាយើងបន្តទៅកាន់លោកហាក់នៅខេត្តកំពង់ចាមចាជំរាបសួរលោកហាក់បាទខ្ញុំជំរាបសួរចាលោកហាក់សូមអញ្ជើញនៅសំណួររបស់លោកមកកាន់កម្មវិធីបាទខ្ញុំជំរាបសួរប្រធានគណៈបក្សទាំងពីរផងលោកពូកមិស្នានិងលោកពូគុណប្រិយរដ្ឋាផងបាទជំរាបសួរបាទខ្ញុំសូមសួរសំណួរទៅលោកពូកមិស្នាខ្ញុំចង់សួរថា
ពីបរិបទនយោបាយថ្មីដែរពីព្រោះមានគណៈបកបង្កើតច្រើនណាស់នៅក្នុងប្រទេសកម្ពុជារបស់យើងនឹងមានគណៈបកច្រើនបង្កើតមកណាខ្លះទៅគេសន្យាថាឲ្យមន់មួយទៅអ្នកខ្លះទៅសន្យាថាឲ្យ Wi-Fi ទៅអ្នកខ្លះទៅឲ្យលុយ 40,000 ទៅអ្នកខ្លះទៅថាចង់បានកោះស្រទៅចង់បានកម្ពុជាក្រមកវិញទៅតើទស្សនៈដោះស្រាយអញ្ចឹងវាឆ្លុះបញ្ចាំងអំពីបញ្ហានៅក្នុងសង្គមខ្មែរដែរឬអត់ទេណាខ្ញុំចង់សួរទៅលោកពូខំវិស្នាតែប៉ុណ្្នឹងទេអរគុណជំរាបលាចាអរគុណច្រើនចាសូមអញ្ជើញលោកខំវិស្នាការធ្វើនយោបាយវាមិនផ្អែកតែទៅលើឆន្ទៈរបស់អ្នកនយោបាយថាមានចិត្តស្មោះត្រង់ចង់ជួយប្រទេសជាតិពិតប្រាកដតែម្យ៉ាងប៉ុណ្ណោះទេវាត្រូវមានទស្សនវិស័យអមទៀតអ្នកនយោបាយត្រូវមានទឹកចិត្តជាអ្នកស្មោះត្រង់ហ៊ានលះបង់ផលប្រយោជន៍ផ្ទាល់ខ្លួនដើម្បីបូជាជីវិតជួយប្រទេសជាតិផងហើយនឹងមានទស្សនវិស័យផងពួកអ្នកនយោបាយទាំងអស់ដែលគាត់មានការភ័ន្តច្រឡំថាការយកនេះយកនោះទៅតាក់ទាញឲ្យមនុស្សមកចូលរួមក្នុងចលនានយោបាយខ្ញុំយល់ថាគាត់មិនទាន់មានចិត្តសាស្ត្រយល់អំពីមនុស្សច្បាស់លាស់ទេមនុស្សបើពិតជាមនុស្សពិតប្រាកដមែនវាមានកន្លែងដែលគេអាចជួលបានចាក៏ប៉ុន្តែវាមានកន្លែងដែលគេមិនអាចជួលបានបើសិនណាជាមនុស្សដែលនិយាយថាសម្រាប់អញតើធ្វើមិនបានលុយអញធ្វើទេបើមានលុយមានតំណែងឲ្យអញធ្វើទាំងអស់សម្រាប់គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យពួកគេមិនមែនជាមនុស្សទេដែលហៅថាមនុស្សគឺមានកន្លែងខ្លះគឺយើងមិនចាំបាច់ជួលលុយជួលកាក់ទេគឺយើងអាចធ្វើបានហ្មងតែយើងអាចធ្វើឲ្យគេយល់ថាការងារនេះគឺជាការងារបម្រើមនសិការរបស់គេការងារនេះគឺជាការងារបម្រើមនោសញ្ចេតនាពូជសាសន៍របស់គេការងារនេះគឺជាការងារបម្រើឧត្តមគតិរបស់គេមនុស្សតែយល់ដល់កម្រិតហ្នឹងប្រើ free ដូច្នេះបានជាទូទៅឲ្យតែពីណាមួយលើកសំណួរមកកាន់គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យក៏ដូចជាខ្ញុំផ្ទាល់ដែលខ្ញុំនិយាយដែលគេនិយាយមកខ្ញុំស្ដាប់ស្ទង់មើលទៅថាគឺជាការចង់បានអំពីគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យពុំមែនជាការលះបង់របស់បុគ្គលនោះដើម្បីជួយជាតិឲ្យមានការរីកចម្រើនខ្ញុំមានអារម្មណ៍ថាវាជាសម្ពាធហ្មងបើគណៈបកលោកឈ្នះឆ្នោតតើលោកឲ្យអីខ្ញុំមានអារម្មណ៍ថាជាសម្ពាធហ្មងខ្ញុំចង់សួរទៅវិញថាតើអ្នកព្រមលះបង់ប៉ុណ្ណេះដើម្បីប្រទេសជាតិអត់គេមានការភ័ន្តច្រឡំថាមនុស្សទាល់តែជួលលុយជួលកាក់បានអាចមកធ្វើបានខ្ញុំឲ្យតែលឺសំណួរបែបហ្នឹងភ្លាមខ្ញុំអត់ឆ្លើយទេឲ្យតែសួរថាបើគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យឈ្នះឆ្នោតឲ្យអីខ្លះខ្ញុំអត់ឆ្លើយពីព្រោះខ្ញុំមានអារម្មណ៍ថាមនុស្សប្រភេទហ្នឹងមិនសមជាអ្នកគ្រប់គ្រងគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យអ្នកត្រូវមើលឃើញថាសង្គមមានបញ្ហាមនសិការជាមនុស្សទោះបីអ្នករួចផុតពីសង្គមនេះដោយសារអ្នកមានលុយអ្នកមានខ្សែក៏ដោយប៉ុន្តែមនសិការជាមនុស្សប្រាប់ថាក្នុងនាមជាពូជសាសន៍មួយអ្នកមិនអាចរកសេចក្តីថ្លៃថ្នូរដាច់ដោយឡែកអ្នកមានកាតព្វកិច្ចត្រូវតែជួយប្រជាពលរដ្ឋជាមនសិការទី2ពេលដែលឃើញទុក្ខលំបាករបស់ប្រជាពលរដ្ឋមនោសញ្ចេតនាពូជសាសន៍កើតមានឡើងទី3ឃើញភាពអនាធិបតេយ្យរបស់អ្នកដឹកនាំប្រទេសអ្នកមានលុយមានកាក់ពេញប្រទេសទាំងអស់ការងារតស៊ូដើម្បីរៀបចំសង្គមមួយឲ្យស្អាតស្អំគឺជាឧត្តមគតិកាលណាមនុស្សបានយល់ទាំងអស់ហ្នឹងខ្ញុំថាប្រើ free មនុស្សចូលរួម free អត់មានត្រូវការលុយកាក់អីទេគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យចំណាយសម្រាប់ដំណើរការបកទូទាំងប្រទេសមួយខែប្រហែលជា$30,000ដោយគ្មានសម្ព័ន្ធដើម្បីប្រជាធិបតេយ្យណាម្នាក់សមាជិកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យណាម្នាក់ជាអ្នកទទួលខុសត្រូវរឿងហ្នឹងគឺប្រជាប្រដ្ឋទាំងអស់ជាអ្នកចូលលុយដើម្បីធ្វើការងារអស់ហ្នឹងចាអរគុណលោកខំវិស្នាឥឡូវនេះយើងបន្តទៅទទួលប្រិមិត្តជាបន្តទៀតលោកវុធីមកពីខាងអូឡ িম্প ិកចាអឡូជំរាបសួរលោកវុធីឡូជំរាបសួរបងចាសូមអញ្ជើញលោកវុធីសំណួរមកកាន់កម្មវិធីសូមជម្រាបសួរដល់លោកវិក្មិនទាំងពីរផងអញ្ចឹងខ្ញុំសូមសួរសំណួរហ្មងទៅដោយសារពេលវេលាខ្លីសំណួរទី1ខ្ញុំចង់សួរទៅលោកស៊ុនសេរីរដ្ឋាថាលោកធ្លាប់បាននិយាយថាគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យហ្នឹងដូចថាជាអាយ៉ងជាគណៈបកដែលរដ្ឋាភិបាលបង្កើតអញ្ចឹងបន្ទាប់មកលោកថាយើងចង់ហៅគណៈបកដែលអត់មានអាសនៈនៅក្នុងរដ្ឋសភាហ្នឹងមកជជែកគ្នាដើម្បីឲ្យបានគោលនយោបាយរួមមួយដែលជាប្រយោជន៍របស់ប្រជាពលរដ្ឋខ្ញុំចង់សួរទៅលោកថាបើឧបមាថាគណៈបកសម្ព័ន្ធហ្នឹងជាគណៈបកដែលរដ្ឋាភិបាលបង្កើតគ្រាន់តែជាលបែងនយោបាយគេបម្រើគេទេតែគណៈបករបៀបអញ្ចឹងទៅជជែកមួយលោកទៅអាចចេញជាគោលនយោបាយមកផលប្រយោជន៍ហ្នឹងបានទៅដល់រាជបានដែរបើយើងមើលទៅដល់គណៈបកប្រជាជនរាល់ថ្ងៃហ្នឹងដែលគិតគូរដល់រាជផងទៅពេលបង្កើតគណៈបកសម្ព័ន្ធហ្នឹងមកយកទៅជជែកមួយលោកទៅវាចេញទៅជាគោលនយោបាយមួយដើម្បីរាជធ្វើមិនកើតអាហ្នឹងមួយបន្ទាប់មកទៀតខ្ញុំចង់សួរទៅលោកខឹមវិស្នាវិញថារាល់បញ្ហាដែលយើងឃើញទាំងអស់នៅក្នុងប្រទេសរបស់យើងនេះយើងដឹងហើយឧទាហរណ៍ថាយួនចូលស្រុកអីក្នុងខេត្តមកហ្នឹងទាំងអស់ដែលយើងបានដឹងហ្នឹង
ខ្ញុំចង់សួរទៅលោកថាតើយើងគួរតែកំណត់ថាប្រភពបញ្ហារបស់វានឹងគឺជាអ្វីហើយដើម្បីដោះស្រាយបញ្ហាហ្នឹងដំណោះស្រាយដែលវាឆ្លើយតបទៅនឹងបញ្ហាហ្នឹងតើគួរតែជាអ្វីទៅវិញខ្ញុំចូលរួមប៉ុណ្ណឹងឯងបងអរគុណ ចាអរគុណច្រើនសូមអញ្ជើញលោកសួនសេរីរដ្ឋាទៅនឹងសំណួររបស់លោកវុធី បាទតែមុននឹងបកស្រាយនឹងសំណួររបស់លោកវុធីខ្ញុំសូមបំភ្លឺនឹងការលើកឡើងរបស់លោកហាក់ដែលគាត់បានសួរទៅលោកខឹមវិស្នាហើយក៏វាពាក់ព័ន្ធនឹងគោលនយោបាយដែលពាក្យពេចន៍ដែលខ្ញុំនិយាយកាលពីថ្ងៃទី1ខែតុលាឆ្នាំ 2015 ពេលខ្ញុំចូលមកប្រទេសខ្មែរវិញខ្ញុំចាប់បានចំណុចមួយដែលលោកខឹមវិស្នាធ្លាប់បាននិយាយហើយខ្ញុំឯកភាពនឹងចំណុចហ្នឹងគាត់ថាសូមឲ្យស្ដាប់សិនទៅលោកម្ចាស់អើយឲ្យរៀនស្ដាប់ចាអញ្ចឹងមនុស្សយើងបើសិនជារៀនស្ដាប់ហើយយល់អំពីពាក្យពេចន៍ដែលគេនិយាយមនុស្សអត់មានទំនាស់មនុស្សអត់អាចយល់ច្រឡំទេចាបាទពីព្រោះបញ្ហាសំខាន់ដែលកើតនៅក្នុងសង្គមខ្មែររាល់ថ្ងៃគឺកើតឡើងអំពីការមិនព្រមរៀនស្ដាប់គ្នាអត់ស្គាល់ច្បាស់អំពីប្រធានបទកិរិយាសព្ទនិងកម្មបទអត់ស្គាល់ពីកន្សោមនាមកន្សោមកិរិយាសព្ទនាមឬឆ្នប់អីយ៉ាងម៉េចទេភាសាខ្មែរយើងមានលំអដោយក្បួនវេយ្យាករណ៍ត្រឹមត្រូវណាស់គណៈបកអំណាចខ្មែរអត់បានសន្យាចែកមន់ទេបាទគណៈបកដតីគេថាចែក Wi-Fi ចែកអីអានឹងរឿងរបស់គេតែគណៈបកអំណាចខ្មែរជូនជាគេហៅថាជា political dream ជាសុបិននយោបាយមួយបើសិនយើងខ្លាយទៅជាអ្នកដឹកនាំប្រទេសគឺយើងមានសមត្ថភាពដឹកនាំធ្វើឲ្យពលរដ្ឋទាំងអស់គ្នាទូទៅទាំងក្នុងប្រទេសហ្នឹងគ្រប់គ្រួសារមានសមត្ថភាពមានសមត្ថភាពធ្វើការរកប្រាក់ចំណូលបង្កើតមុខរបរដែលអាចយកលុយទៅទិញមាន់ធ្វើជាអាហារទទួលទានបានយ៉ាងហោចណាស់មួយថ្ងៃគឺមានមាន់មួយតិចបំផុតចាដូច្នេះកន្លែងនេះគឺសូមឲ្យយល់ច្បាស់រវាងពាក្យថាយកទៅឲ្យនិងធ្វើឲ្យពួកគាត់មានសមត្ថភាពទិញដោយខ្លួនឯងចាបាទដូចជាអតីតប្រធានាធិបតីសហរដ្ឋអាមេរិកលោក Lincoln គាត់មាន dream political dream របស់គាត់មួយគាត់ថាបើថ្ងៃណាមួយគាត់ខ្លាយទៅជា president របស់អាមេរិកគឺពលរដ្ឋអាមេរិកយ៉ាងហោចណាស់ម្នាក់មានពងមាន់មួយទទួលទានក្នុងថ្ងៃអញ្ចឹងបាទអញ្ចឹងខ្ញុំបញ្ជាក់ថាការធ្វើនយោបាយការដឹកនាំប្រទេសបើយើងដឹកនាំប្រទេសបានគឺសមត្ថភាពរបស់យើងធនធានក្នុងប្រទេសនិងធនធានសហប្រតិបត្តិការអន្តរជាតិយើងធ្វើឲ្យសេដ្ឋកិច្ចរបស់ពលរដ្ឋមួយគ្រួសារយ៉ាងហោចណាស់គាត់មានលទ្ធភាពទិញមាន់មួយធ្វើម្ហូបទទួលទានបាទមិនយកមាន់ទៅចែកទេសំណួររបស់ប្រិមិត្តយើងចា៎សូមតើទៅនឹងសំណួររបស់លោកវុធីខ្ញុំសូមជម្រាបថាខ្ញុំមិនដែលនិយាយចំឈ្មោះគណៈបកណាជាអាយ៉ងរបស់អ្នកណាទេអត់ដែលមានទេតែខ្ញុំបានធ្លាប់និយាយថាគណៈបកមួយចំនួនដែលបង្កើតហើយគឺគណៈបកខ្លះជាអាយ៉ងរបស់គណៈបកប្រជាជនកម្ពុជាដែលគណៈបកនេះគេបង្កើតគណៈបកជាអាយ៉ងសម្រាប់ចូលកំដរឆាកលំអលទ្ធិប្រជាធិបតេយ្យផ្ដាច់ការរបស់ពួកគេគឺគាត់តែបង្កើតឲ្យចប់ចឹងទៅគេឲ្យលុយចឹងទៅប៉ុន្តែវាមានគណៈបកជាអាយ៉ងតែខ្ញុំមិនដែលនិយាយថា LDP ជាអាយ៉ងរបស់ CPP ប៉ុន្តែបច្ចុប្បន្នខ្ញុំនិយាយថាសង្គ្រោះជាតិ CNRP ជាអាយ៉ងរបស់អាយ៉ងនឹងខ្ញុំបាននិយាយបាទសូមអរគុណចាត្រឡប់មកលោកខឹមវិស្នាវិញអំបញ្ញមិញក៏មានសំណួរមកកាន់លោកខឹមវិស្នាដែរចាសូមអញ្ជើញលោកបកស្រាយនឹងសំណួររបស់លោកវុធីគ្រប់ស្ថានភាពរបស់ប្រទេសខ្មែរការយល់ដឹងរបស់ប្រជាពលរដ្ឋគឺជាការសំខាន់ណាស់ហើយវាគឺជាមុខចំណងដែលយើងត្រូវស្រាយដូចខ្ញុំនិយាយខាងដើមអញ្ចឹងគឺថាបើប្រជាពលរដ្ឋខ្មែរគាត់ពុំមានសមត្ថភាពវែកញែកថាតើអ្នកនយោបាយណាល្អអ្នកនយោបាយណាដែលស្មោះត្រង់ចំពោះគាត់តើអ្នកនយោបាយណាដែលមានគុណសម្បត្តិគ្រប់គ្រាន់អាចដោះស្រាយបញ្ហាប្រទេសជាតិបានទេបញ្ហាស្រុកខ្មែរដោះវាមិនចេញត្រង់ថាប្រជាពលរដ្ឋគាត់ជាអ្នកសម្រេចអាត្រង់នឹងដែលខ្ញុំនិយាយថាគ្រប់កលៈទេសៈទាំងអស់ការយល់ដឹងរបស់ប្រជាពលរដ្ឋសំខាន់ណាស់អញ្ចឹងសំណួរសួរថាបញ្ហាទាំងអស់កើតក្នុងស្រុកខ្មែររាប់តាំងពីអន្តរប្រវេសន៍ហូរចូលស្រុកខ្មែរអំពើពុករលួយអ្នកនយោបាយកេងចំណេញតើទៅដោះស្រាយពីណាខ្ញុំនៅតែនិយាយថាដោះស្រាយត្រង់រាសហ្នឹងហ្មងបើយើងថ្កោលទោសអ្នកនយោបាយបានត្រឹមថ្កោលគេអាចឃើញថាយើងមនុស្សល្អពីព្រោះយើងថ្កោលទោសអំពើអាក្រក់ប៉ុន្តែសម្រាប់ខ្ញុំវិញខ្ញុំថាទី1ល្ងិតមើលវាអត់ឃើញដំណោះស្រាយនៅត្រង់ណាទី2ខូចពីព្រោះវាកេងចំណេញសម្រាប់ខ្ញុំនៅតែនិយាយថាបញ្ហាទាំងអស់គឺនៅត្រង់រាសហ្នឹងបើរាសណាឧទាហរណ៍ប្រហែលថ្ងៃហ្នឹងបញ្ហានយោបាយធំជាងគេក្តៅកគុកគឺរឿងកេងចំណេញនយោបាយហើយវិជាឥទ្ធិពលចេញជាបាតកម្មវាយអ្នកតំណាងរាសវាយអីអញ្ចឹងមករឿងទាំងអស់ហ្នឹងវាកើតមកពីរឿងកេងចំណេញនយោបាយខ្ញុំថាបើទី1ប្រជាប្រដ្ឋគាត់គិតមិនដល់មិនដឹងថានយោបាយបែបហ្នឹងធ្វើឲ្យ
ប្រទេសជាតិនឹងវាបែកបាក់គ្នាឬក៏គាត់មើលយល់ប៉ុន្តែគាត់ជាមនុស្សអាក្រក់គាត់ចោះចេះតែគ្រប់គ្រងខាងគ្នាគាត់ដោយគាត់ប្រើពាក្យថាខ្មែរដូចគ្នាយើងត្រូវតែចេះកាន់ជើងគ្នាបើយើងឆ្លោះគ្នាជាមួយអ្នកដទៃទោះបីយ៉ាងណាក៏វាជាប្អូនបកើតឯងបងបកើតឯងបើនៅតែមានកំណត់នឹងខ្មែរនៅតែឆ្លោះគ្នាគណៈបកសង្គ្រោះជាតិជាមួយនឹងគណៈបកប្រជាជនគឺដើរក្នុងផ្លូវហ្នឹងឲ្យតែគណៈបកអញគឺដឹងតែល្អទាំងអស់ខុសដែរត្រូវដែរអាំខាងទៀតក៏ដូចគ្នាបើសិនណាជាប្រជាពលរដ្ឋនៅតែក្នុងទម្រង់បែបហ្នឹងណាគឺថាអាលាយត្រង់ហើយកុំបន្ទោសអ្នកនយោបាយខ្ញុំថាកុំបន្ទោសអ្នកនយោបាយពីព្រោះអ្នកនយោបាយធ្វើអញ្ចឹងវាមានក្រុមអ្នកកាន់ជើងក្រុមអ្នកគ្រប់គ្រងឲ្យវាមានពួកអ្នកនយោបាយមួយខាង68កៅអីមួយខាង55កៅអីអញ្ចឹងសរុបមកវិញតាមទស្សនៈរបស់សម្ព័ន្ធដើម្បីប្រជាធិបតេយ្យការកែផ្នត់កំណត់របស់ប្រជាពលរដ្ឋទី1ដើម្បីបង្កើនសមត្ថភាពក្នុងការយល់ទី2ដើម្បីកែអត្តចរិតខូចមិនល្អរបស់ប្រជាពលរដ្ឋខ្មែរគឺជាចំណុចចាប់ផ្ដើមនៃការដោះស្រាយបញ្ហាទូទៅក្នុងសង្គមខ្មែរចាអរគុណលោកខឹមវាសនានាងខ្ញុំមានសំណួរទៅកាន់លោកទាំងពីរចាម្នាក់អាចបកស្រាយនៅក្នុងរយៈពេល1នាទីតើអំពើហិង្សាដែលកើតឡើងទៅលើតំណាងរាស្ត្ររបស់គណៈបកសង្គ្រោះជាតិតើដើមផ្ដើមចេញពីអ្វីដែរចាខ្ញុំយល់ថាអំពើហិង្សាកើតឡើងដោយពីថ្ងៃប្រហែលថ្ងៃមុនទៅលើគណៈបកសង្គ្រោះជាតិគឺជាលទ្ធផលនយោបាយរបស់គណៈបកសង្គ្រោះជាតិពីព្រោះយើងចូលទៅសង្គ្រោះចោលដូច្នេះចោលវាវៃវិញអាហ្នឹងគឺជាចរិតរបស់ចោលពីព្រោះយើងឃើញហើយពេលដែលអ្នកគ្រប់គ្រងសង្គ្រោះជាតិចេញមកគ្រប់គ្រងសង្គ្រោះជាតិធ្វើបាតកម្មតវ៉ាការពីឆន្ទៈរបស់ខ្លួនមេដឹកនាំគណៈបកសង្គ្រោះជាតិរត់ចោលអ្នកគ្រប់គ្រងហើយទុកឲ្យអ្នកគ្រប់គ្រងគេវៃថ្ងៃហ្នឹងគេវៃអ្នកគ្រប់គ្រងឲ្យរបួសឲ្យស្លាប់ចាប់ដាក់គុកឲ្យមេដឹកនាំរត់ចោលថ្ងៃក្រោយគេវៃក្បាលមេដឹកនាំអាហ្នឹងគឺជាលទ្ធផលដែលចូលទៅសង្គ្រោះចោលខ្ញុំប្រៀបធៀបថាបើសិនជាគេស្ទាបខ្នងយើងបានថ្ងៃក្រោយគេទះក្បាលយើងអាហ្នឹងជាចរិតរបស់អ្នកនយោបាយពីលគឺគេអត់ខ្លាចនឹងវៃក្បាលទៀតទេបាទចាលោកខឹមវាសនាលោកមានពេល1នាទីនៅក្នុងការបកស្រាយសំណួរនេះដែរចារឿងអំពើហិង្សារហូតដល់វាយអ្នកតំណាងរាស្ត្រក្នុងការបំពេញទៅលើអភ័យឯកសិទ្ធិរបស់អ្នកតំណាងរាស្ត្រដែលកំពុងតែនៅជាធរមានខ្ញុំយល់ឃើញថាវាគឺជាលទ្ធផលនៃនយោបាយដែលកេងចំណេញគ្នាកាលណាពួកគេមិនស្មោះត្រង់ដោយឈរលើផលប្រយោជន៍ផ្ទាល់ខ្លួនពួកគេឲ្យតែមានឱកាសគេឆ្លៀតកេងលើគ្នាស្របពេលជាមួយនឹងដំណើរការនៃការដឹកនាំប្រទេសបែបប្រមូលផ្ដុំអំណាចអ្នកដឹកនាំប្រទេសជាតិអាចធ្វើអ្វីបានតាមចិត្តប្រៀបដូចជាខ្លានៅក្រៅទ្រុងនយោបាយបែប CNRP ដែលឆ្លៀតឱកាសបែបហ្នឹងគឺថាវាចេញជាលទ្ធផលបែបហ្នឹងដោយគ្មានវិធីណាកែខៃក្រៅអំពីប្រជាពលរដ្ឋតែជាអ្នកគ្រប់គ្រងនឹងឈប់គ្រប់គ្រងទេបើគាត់នៅតែគ្រប់គ្រងរបៀបហ្នឹងគឺបញ្ហាហ្នឹងនៅតែបន្តជារៀងរហូតចាអរគុណច្រើនសម្រាប់ការចូលរួមរបស់លោកសួនសេរីរដ្ឋាប្រធានគណៈបកអំណាចខ្មែរក៏ដូចជាលោកខឹមវាសនាប្រធានគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យសូមជម្រាបថាពេលវេលានៅក្នុងកម្មវិធីវេទិកាសង្គមនិងនយោបាយបានឈានចុះមកដល់ទីបញ្ចប់ហើយដែលយើងបានពិភាក្សាការត្រៀមខ្លួនរបស់គណៈបកនយោបាយក្នុងការប្រកួតប្រជែងយកសម្លេងឆ្នោតកម្មវិធីនេះនឹងចាក់ផ្សាយឡើងវិញចាស់គឺនៅថ្ងៃអាទិត្យម៉ោង1រហូតដល់ម៉ោង2រសៀលចាស់គឺនៅថ្ងៃទី1ខែ11ឆ្នាំ2015សម្រាប់ពេលនេះកម្មវិធីសង្គមនិងនយោបាយដែលមាននាងខ្ញុំយ៉ាន់លីណាជាអ្នកសម្របសម្រួលនិងវាគ្មិនទាំងពីររូបសូមអរគុណនិងសូមជម្រាបលា